សួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំនៅសង្ខេបសិភើមួយក្បាលដែលមានចំណងជើងថាសិល្បៈចងមិត្តបន្ទន់ចិត្តអ្នកដទៃហើយនេះគឺជាវគ្គទី1នៃការចែករំលែកនៅក្នុងវីដេអូនេះសិភើនេះខ្ញុំបានអានរួចមកហើយនៅក្នុងឆាណែលរបស់ខ្ញុំក៏ប៉ុន្តែខ្ញុំគិតថាអ្វីដែលអ្នកទាំងអស់គ្នាបានស្ដាប់ការចែករំលែករបស់ខ្ញុំពីមុនវាមិនល្អិតអន់ដូចនៅក្នុងពេលនេះទើបខ្ញុំសម្រេចចិត្តលើកយកមកសង្ខេបជូនអ្នកទាំងអស់គ្នាម្ដងទៀតអូខេឥឡូវមកស្ដាប់ការសង្ខេបសិភើនេះទាំងអស់គ្នាអភិវឌ្ឍខ្លួនឯងដោយសិល្បៈក្នុងការចងសម្ព័ន្ធមេត្រីការប្រស្រ័យតាក់ទងជាមួយអ្នកដទៃអាចជាបញ្ហាមួយធំដែលអ្នកត្រូវប្រឈមតើអ្នកប្រកបមុខរបរអ្វីឬមានអាជីពអ្វីតើអ្នករៀនដល់ថ្នាក់ណាតើអ្នកប្រើពេលទំនេរធ្វើអ្វីខ្លះតើអ្នកមានប្រាក់ចំណូលប៉ុន្មានតើការងារបន្ទាប់បន្សំរបស់អ្នកមានអ្វីខ្លះតើអ្នកមានក្តីស្រមៃចង់ក្លាយជាអ្វីតើអ្នកជួបការលំបាកអ្វីខ្លះតើធ្វើដូចម្តេចដើម្បីបន្តចិត្តឲ្យអ្នកដទៃសុខចិត្តយល់ស្របតាមគំនិតរបស់អ្នកមនុស្សម្នាក់ម្នាក់មានជីវិតរស់នៅក្រោមការកំណត់របស់ខ្លួនតាមការពិតមនុស្សមានសក្តានុពលជាច្រើននៅក្នុងខ្លួនតែមនុស្សមានទម្លាប់មិនយកសក្តានុពលរបស់ខ្លួនមកប្រើជាប្រយោជន៍ឡើយដោយហេតុនេះអ្នកត្រូវរកឲ្យឃើញជ្រុំគល់ដាក់ជីឲ្យវារីកលូតលាស់ដើម្បីទទួលផលកំរៃពីកំណប់ទ្រព្យនៅខាងក្នុងរបស់អ្នកជាជាងទុកឲ្យវាកប់ចោលឥតប្រយោជន៍ផ្នែកទី1វិធីសាស្ត្រសំខាន់ក្នុងការប្រតិបត្តិចំពោះអ្នកដទៃ1ចង់បានទឹកខ្មុំសូមគុំទៅប៉ះសំបុកខ្មុំទំរាំតែរកឃើញការពិតថា99ដងក្នុងបណ្ដា100ដងនៃកំហុសរបស់មនុស្សគេមិនបន្ទោសខ្លួនឯងថាមានកំហុសអ្វីឡើយទោះជាកំហុសនោះធំប៉ុណ្ណាក៏ដោយការស្ដីបន្ទោសគឺជារឿងឥតប្រយោជន៍ព្រោះវាធ្វើឲ្យបុគ្គលត្រូវស្ដីបន្ទោសរកលេសផ្សេងៗមកដោះសារនឹងព្យាយាមអូសទាញឲ្យខ្លួនឯងត្រូវការបន្ទោសរិះគន់អាចបង្កគ្រោះថ្នាក់ព្រោះវាធ្វើឲ្យក្តីមោទនភាពរបស់មនុស្សទទួលការឈឺចាប់វាញោមញីអារម្មណ៍នៃភាពជាបុគ្គលសំខាន់និងបង្កឲ្យការទោមនស្សឡើងជាទូទៅសម្រាប់ឪពុកម្ដាយដែលពូកែរអ៊ូរទាំស្វាមីភរិយាដែលចូលចិត្តសំសំរឿងថៅកែដែលចូលចិត្តស្ដីបន្ទោសនិងបុគ្គលដែលមាននិស្ស័យមិនល្អដែលអង្គុយចាំតែចាប់កំហុសអ្នកដទៃខុងជឺពោថាគំទៅរអ៊ូនឹងរឿងប្រើដែលនៅលើដំបូលផ្ទះអ្នកជិតខាងការបើមុខផ្ទះរបស់អ្នកនៅមិនទាន់ស្អាតទេនោះមានតែមនុស្សល្ងងប៉ុណ្ណោះដែលចូលចិត្តរិះគន់តែដៀស្ដីបន្ទោសរអ៊ូរទាំចំណែកគេចូលចិត្តអ្នកដទៃនឹងការចេះអភ័យទោសក៏ត្រូវពឹងផ្អែកលើឧបនិស្ស័យនិងការហ្វឹកហាត់គ្រប់គ្រងចិត្តខ្លួនឯងផងដែរ2គន្លឹះសំខាន់ក្នុងការប្រស័យតាក់ទងជាមួយអ្នកដទៃមានវិធីតែមួយគត់ដែលអាចឲ្យអ្នកដទៃព្រមធ្វើអ្វីមួយគឺធ្វើឲ្យអ្នកដទៃពេញចិត្តនឹងធ្វើហើយវិធីតែមួយគត់ដែលអ្នកអាចធ្វើឲ្យអ្នកចង់ធ្វើអ្វីក៏បានគឺត្រូវផ្ដល់នូវអ្វីដែលអ្នកចង់បានមហិច្ឆតាពីក្នុងជំរឿចិត្តនៃធម្មជាតិជាមនុស្សគឺបំណងប្រាថ្នាធ្វើជាបុគ្គលសំខាន់តម្រូវការចង់ធ្វើជាបុគ្គលសំខាន់គឺជាការបែងចែកភាពខុសគ្នារវាងមនុស្សនិងសត្វដែលឆានបើគ្មានមហិច្ឆតាក្នុងការធ្វើជាបុគ្គលសំខាន់មនុស្សយើងក៏គ្មានអ្វីខុសពីសត្វដែលឆានទាំងនោះដែរនៅពេលខ្លះមនុស្សខ្លាចទៅជាឈឺទន្ទឹមនឹងគ្មានជំងឺអ្វីដើម្បីរំពឹងឲ្យអ្នកដទៃមកជួយចិត្តជួយថ្លើមនិងយកចិត្តទុកដាក់និងដើម្បីឲ្យទទួលអារម្មណ៍ថាខ្លួនជាបុគ្គលសំខាន់តើអ្វីទៅជាភាពខុសគ្នារវាងការលើកសរសើរនិងការបញ្ជូនញែកដោយបកចេកមួយជាទង្វើដោយសុទ្ធចិត្តមួយទៀតមិនសុទ្ធចិត្តរបស់មួយចេញពីចិត្តរបស់មួយចេញពីមាត់មួយមិនគិតប្រយោជន៍ខ្លួនមួយទៀតគិតប្រយោជន៍ផ្ទាល់ខ្លួនចូលគុំខ្លាចសត្រូវដែលរិះគន់អ្នកតែគួរបារម្ភពីមិត្តដែលបញ្ជូនអ្នក
របស់មានតម្លៃម្យ៉ាងដែលត្រូវគេបោះបង់ចោលច្រើនបំផុតក្នុងជីវិតប្រចាំថ្ងៃគឺការលើសសារនេះឯងគ្មានអ្វីដែលកូនសប្បាយចិត្តលើសពីការដែលពួកគេទទួលបានការយកចិត្តទុកដាក់ពីឪពុកម្ដាយនោះទេ3អ្នកដែលធ្វើរឿងនេះបានមនុស្សទាំងផែនដីនឹងដើរតាមអ្នកដែលធ្វើមិនបាននឹងក្លាយជាមនុស្សឯកាមជ្ឈបាយតែមួយគត់នៅលើលោកនេះក្នុងការបន្តចិត្តអ្នកដតីគឺនិយាយពីអ្វីដែលពួកគេត្រូវការហើយបង្ហាញពួកគេឲ្យដឹងថាតើធ្វើដោយម្តេចដើម្បីឲ្យបានរបស់នោះបើចង់ឲ្យនរណាម្នាក់ព្រមធ្វើអ្វីម្ចាស់សូមគុំនិយាយពីអ្វីដែលអ្នកចង់បានតែត្រូវនិយាយពីអ្វីដែលម្ចាស់ខ្លួនចង់បានមានវិធីតែមួយប៉ុណ្ណោះដែលអូសទាញចិត្តអ្នកដតីបានគឺគិតដល់អ្វីដែលភាគីម្ខាងទៀតចង់បានសូមចងចាំថាមុនដំបូងត្រូវបំផុសឲ្យកើតមានមហិច្ឆតាពុះពៀពីក្នុងចិត្តអ្នកដតីអ្នកដែលធ្វើបែបនេះបានមនុស្សទូទាំងផែនដីនឹងដើរតាមចំណែកអ្នកដែលធ្វើមិនបានក៏នឹងត្រូវដើរតែម្នាក់ឯងផ្នែកទី2វិធីសាស្ត្រធ្វើឲ្យអ្នកដតីពេញចិត្តមកលើអ្នក1បើធ្វើបែបនេះបានអ្នកនឹងត្រូវគេស្វាគមន៍នៅគ្រប់ទិសទីបើយើងប្រាថ្នាចង់មិត្តជាមួយអ្នកដតីសូមឲ្យយើងធ្វើអ្វីផ្សេងៗសម្រាប់គេវាជារឿងដែលត្រូវចំណាយពេលវេលាធម្មពលមានសន្តានចិត្តនិងមិនអាត្មានិយមបើយើងចង់បង្កើតមិត្តសូមឲ្យអ្នករាក់ទាក់ដាក់គេប្រកបដោយភាពស្រស់ញញឹមដោយធម្មជាតិនិងដោយទឹកចិត្តខ្លាំងក្លាបើយើងយកចិត្តទុកដាក់នឹងអ្នកដតីអ្នកដតីនឹងយកចិត្តទុកដាក់មកលើយើងដែរអ្នកដែលទទួលបានការយកចិត្តទុកដាក់ក៏ទទួលផលល្អផងដែរវាជាផ្លូវដែលអាចធ្វើឲ្យចរាចរបានទាំងសងខាងភាគីនីមួយនីមួយសុទ្ធតែបានទទួលផលប្រយោជន៍ដូចដូចគ្នាវិធីដ៏សាមញ្ញដើម្បីឲ្យគេចាប់ចិត្តមកលើអ្នកពេលជួបគ្នាគ្រាដំបូងគេអនុវត្តជាក់ស្ដែងបានផលល្អជាងការនិយាយតែមាត់ការញញឹមគឺជាការបង្ហាញថាខ្ញុំពេញចិត្តអ្នកអ្នកធ្វើឲ្យខ្ញុំមានសេចក្តីសុខខ្ញុំរីករាយណាស់ដែលបានជួបអ្នកប៉ុន្តែចំណែកស្នាមញញឹមបែបសោះក៏ក្រោះដោយមិនសុទ្ធចិត្តតើវានឹងបានផលល្អដែរឬទេគ្មានប្រយោជន៍ទេព្រោះវាមិនអាចលាក់ពុតផុតពីភ្នែកមនុស្សបានឡើយមានមនុស្សតិចណាស់ដែលសម្រេចជោគជ័យលើកិច្ចការអ្វីមួយបើគេមិនរីករាយនឹងធ្វើកិច្ចការនោះទេហេតុនេះបើអ្នកគ្មានទំលាប់ក្នុងការញញឹមតើគួរធ្វើដោយម្តេចសូមធ្វើរបស់ពីរយ៉ាងមុនគេបង្អស់គឺបញ្ជាឲ្យខ្លួនឯងញញឹមឬបើនៅម្នាក់ឯងចូលហ្វឹកហាត់ច្រៀងធ្វើរបៀបដូចជាកំពុងមានសេចក្តីសុខដែលវានឹងអូសទាញឲ្យអ្នកមានសេចក្តីសុខដោយខ្លួនឯងមនុស្សគ្រប់រូបលើលោកសុទ្ធតែមានបំណងស្វែងរកសេចក្តីសុខមានវិធីម្យ៉ាងដែលជួយឲ្យយើងរកឃើញគឺគ្រប់គ្រងការគិតរបស់អ្នកក្តីសុខពុំមែនកើតឡើងពីលក្ខខណ្ឌខាងក្រៅនោះទេតែវាអាស្រ័យលើលក្ខខណ្ឌក្នុងចិត្តរបស់អ្នកទោះជាអ្នកមានអ្វីជានរណានៅទីណាឬកំពុងធ្វើអ្វីរបស់ទាំងនេះពុំបានធ្វើឲ្យអ្នកមានសេចក្តីសុខឬគ្មានសេចក្តីសុខទេគឺអ្វីដែលអ្នកគិតទៅវិញទេដែលធ្វើឲ្យអ្នកមានសេចក្តីសុខចូលយកចិត្តទុកដាក់ទៅលើអ្វីដែលល្អនិងល្អបំផុតដែលអ្នកចង់ធ្វើមិនយូរប៉ុន្មានអ្នកនឹងរកឃើញថាអ្នកបានទទួលឱកាសផ្សេងៗក្នុងការធ្វើឲ្យក្តីប្រាថ្នារបស់អ្នកបានសម្រេចទាំងមិនដឹងខ្លួនការតាំងចិត្តមានអានុភាពខ្លាំងណាស់ចូលរក្សាការតាំងចិត្តនេះឲ្យបានសម្លឹងមើលពិភពលោកដោយក្តីក្លាហានដួងចិត្តបរិសុទ្ធនិងកម្លាំងចិត្តដ៏ល្អការតាំងចិត្តដ៏ត្រឹមត្រូវគឺជាគំនិតស្ថាបនាជាងនឹងក្លាយទៅជាអ្វីដែលខ្លួនឯងមានការតាំងចិត្តមោះមុត3បើមិនធ្វើតាមនេះអ្នកនឹងជួបការលំបាកមនុស្សជាច្រើនមិនចាំឈ្មោះមនុស្សដោយសារតែហេតុផលដ៏សាមញ្ញថាគេពុំបានចំណាយពេលនិងធម៌ពលដើម្បីយកចិត្តទុកដាក់នឹងកត់សម្គាល់ឈ្មោះបុគ្គលទាំងនោះឲ្យដិតជាប់ក្នុងការចងចាំអ្វីឡើយ
ហេតុនេះយើងគួរតែដឹងពីមន្តស្នេហ៍នៃការចងចាំឈ្មោះមនុស្សហើយគួរតែដឹងផងថាឈ្មោះរបស់បុគ្គលណាម្នាក់គឺជាកម្មសិទ្ធិដាច់មុខរបស់គេឈ្មោះធ្វើឲ្យយើងមិនច្រឡំបុគ្គលម្នាក់ទៅនឹងបុគ្គលម្នាក់ទៀតចូលចងចាំថានៅក្នុងភាសារបស់មនុស្សឈ្មោះរបស់បុគ្គលណាម្នាក់ជាពាក្យដែលស្ដាប់ទៅពីរូបបំផុតនិងសំខាន់បំផុតសម្រាប់បុគ្គលនោះ4វិធីសាមញ្ញដើម្បីធ្វើជាគូសន្ទនាដ៏ល្អបើចង់ដឹងពីវិធីដែលធ្វើឲ្យអ្នកដទៃគិតចេញពីអ្នកឬសើចចំអកពីក្រោយអ្នកកុំស្ដាប់អ្នកដទៃយូរពេកនិយាយពីខ្លួនឯងកុំឈប់មនុស្សដែលនិយាយតែពីខ្លួនឯងគិតតែពីខ្លួនឯងដូច្នេះមនុស្សដែលគិតតែពីខ្លួនឯងគឺជាមនុស្សអវិជ្ជមានមើលទៅពួកគេហាក់ដូចជាគ្មានបានរៀនសូត្រអ្វីសោះសម្បីតែបានរៀនសូត្រច្រើនមកហើយក៏ដោយហេតុនេះបានអ្នកមានបំណងធ្វើជាគូសន្ទនាដ៏ល្អសូមតាំងចិត្តស្ដាប់អ្នកដទៃដើម្បីឲ្យខ្លួនឯងក្លាយជាបុគ្គលគួរឲ្យចាប់អារម្មណ៍ចូលយកចិត្តទុកដាក់លើអ្នកដទៃសួរសំណួរដែលគេពេញចិត្តនឹងឆ្លើយលើកទឹកចិត្តឲ្យអ្នកដទៃនិយាយពីខ្លួនឯងនិងការសម្រេចជោគជ័យរបស់គេសូមចងចាំថាបុគ្គលដែលអ្នកកំពុងនិយាយជាមួយគេនឹងគិតពីខ្លួនឯងរួមទាំងបំណងប្រាថ្នានិងបញ្ហារបស់ពួកគេច្រើនជាងរឿងរបស់អ្នករាប់រយដង5វិធីផ្ដល់ការយកចិត្តទុកដាក់លើអ្នកដទៃត្រូវដឹងថាមធ្យោបាយដ៏ល្អដើម្បីតម្រូវចិត្តអ្នកដទៃគឺនិយាយពីរឿងមានតម្លៃបំផុតសម្រាប់ពួកគេការនិយាយទៅតាមទំនោរដែលភាគីម្ខាងទៀតចាប់អារម្មណ៍និងបង្កើតឲ្យមានផលល្អដល់ភាគីទាំងពីរចូលនិយាយនៅអ្វីដែលភាគីម្ខាងទៀតចាប់អារម្មណ៍6វិធីធ្វើឲ្យអ្នកដទៃពេញចិត្តភ្លាមៗមកលើអ្នកមានគោលការណ៍សំខាន់មួយអំពីប្រតិកម្មរបស់មនុស្សហើយបើយើងជឿទៅលើគោលការណ៍នោះវានឹងបង្កការងាយស្រួលដល់យើងតាមពិតបើយើងជឿតាមគោលការណ៍នោះយើងនឹងមានមិត្តច្រើនរាប់មិនអស់និងមានក្តីសុខជានិច្ចប៉ុន្តែបើយើងបំពានវាយើងនឹងជួបការលំបាកគ្មានទីបញ្ចប់គោលការណ៍នេះគឺធ្វើឲ្យអ្នកដទៃមានអារម្មណ៍ថាខ្លួនជាបុគ្គលសំខាន់ជានិច្ចក្តីប្រាថ្នាចង់ធ្វើជាបុគ្គលសំខាន់ក្តីប្រាថ្នាដោយធម្មជាតិដែលបង្កប់យ៉ាងជ្រៅបំផុតនៅក្នុងចិត្តមនុស្សព្រះយេស៊ូវទ្រង់សរុបក្តីគោលប្រតិបត្តិនេះបានយ៉ាងខ្លីដែលរាប់ថាជាក្បួនតម្រាសំខាន់បំផុតលើលោកគឺចូលប្រតិបត្តិចំពោះអ្នកដទៃឲ្យដូចអ្វីដែលយើងចង់ឲ្យអ្នកដទៃប្រតិបត្តិមកលើខ្លួនឯងនិយាយជាមួយអ្នកដទៃពីរឿងល្អរបស់គេពួកគេនឹងនៅស្ដាប់អ្នកបានជួររាប់ម៉ោងផ្នែកទី3វិធីសាអូទាញអ្នកដទៃឲ្យយល់ស្របតាមគំនិតរបស់អ្នក1អ្នកមិនអាចជោគឈ្នះដោយការឈ្លោះប្រកែកឡើយអ្នកមិនអាចជោគឈ្នះពីការឈ្លោះប្រកែកបានទេព្រោះបើអ្នកចាញ់គឺចាញ់តែបើអ្នកឈ្នះក៏អ្នកនៅតែចាញ់ព្រោះអ្វីគឺវាដូចនេះឧបមាថាអ្នកឈ្នះអ្នកដទៃដោយការឈ្លោះប្រកែករហូតធ្វើឲ្យគេទាត់ច្រកហើយធ្វើឲ្យឃើញជាក់ស្ដែងថាគេជាមនុស្សគ្មានហេតុផលតើវាយ៉ាងម៉េចទៀតអ្នកអាចសប្បាយចិត្តជួបភាគីម្ខាងទៀតអ្នកធ្វើឲ្យគេអាប់អោនអ្នកបំផ្លាញមោទនភាពរបស់គេគេនៅមិនសប្បាយចិត្តជាមួយជ័យជំនះរបស់អ្នកឡើយអ្នកអាចត្រូវពិតជាត្រឹមត្រូវតាមដែលអ្នកប្រហែលផលគ្រប់គ្រងការឈ្លោះប្រកែករបស់អ្នកតែបើវាជារឿងផ្លាស់ប្ដូរគំនិតអ្នកដទៃករណីខ្លះការឈ្លោះប្រកែករបស់អ្នកអាចក្លាយទៅជារឿងឥតប្រយោជន៍ប្រៀបដូចជាអ្នកគឺជាអ្នកខុសដូច្នោះក្តីស្អប់មិនអាចបញ្ចប់ដោយក្តីស្អប់បានទេតែគឺដោយក្តីស្រឡាញ់ការជួខុសគឺមិនអាចបំបត្តិបានដោយការប្រកែកតែដោយការចេះពីវិធីនៃសិល្បៈក្នុងការចរចាការសម្របសម្រួលនិងការមានឆន្ទៈក្នុងការស្វែងយល់ពីភាគីម្ខាងទៀតដោយការចូលចិត្តចូលថ្លើម2វិធីបង្កសត្រូវនិងវិធីជៀសវាងពីការបង្កសត្រូវអ្នកអាចថាអ្នកដទៃខុសដោយក្រសែភ្នែកឬដោយការបន្ទឹងសំឡេងឬដោយការសម្ដែងឥរិយាបថបានយ៉ាងលឿនរហ័សដោយពាក្យសម្ដីដូចនោះដែរ
ៅពេលអ្នកនិយាយថាអ្នកដតីខុសតើអ្នកគិតថាពិតជាអាចធ្វើឲ្យអ្នកដតីជួយស្របតាមដែរឬទេគ្មានទេព្រោះវាជាការវាយប្រហារដោយផ្ទាល់ទៅលើប្រាជ្ញាស្មារតីនិងកិត្តិយសផ្ទាល់ខ្លួនរបស់គេដែលធ្វើឲ្យគេចាំបាច់ត្រូវមានបទកម្មឆ្លើយតបតែវាមិនធ្វើឲ្យគេចង់ផ្លាស់ប្ដូរគំនិតនោះឡើយការផ្លាស់ប្ដូរទស្សនៈរបស់អ្នកដតីពុំមានជារឿងងាយស្រួលទេសំបីតែស្ថិតនៅក្រោមស្ថានភាពជាមិត្តនឹងគ្នាក៏ដោយបើចង់បង្រៀននរណាម្នាក់ចូលបង្រៀនដូចមិនបានបង្រៀនបើចង់ប្រាប់ពីអ្វីដែលគេមិនដឹងចូលប្រាប់ឲ្យដូចអ្វីដែលគេភ្លេចអ្នកមិនអាចបង្រៀនអ្វីឲ្យនរណាបានទេគឺគ្រាន់តែជួយឲ្យគេរកឃើញអ្វីដែលខ្លួនគេភ្លេចមានមនុស្សតិចតួចបំផុតដែលទទួលស្គាល់ហេតុផលមនុស្សភាគច្រើនសុទ្ធតែអកតេនិងលំអៀងរងគេរំខានដោយក្តីមិនទើសង្ស័យស្រពេចស្រពិលការបែកខ្លាចនៅពេលធ្វើខុសជាងអាចទទួលស្គាល់កំហុសដោយខ្លួនឯងហើយបើមាននរណាប្រព្រឹត្តមកលើជាងប្រកបដោយសុជីវធម៌ទន់ភ្លន់ហើយត្រូវតាមកលៈទេសៈនោះជើងអាចយល់ស្របជាមួយគេបានដោយអាចពេញចិត្តនឹងភាពសតចិត្តនិងទឹកចិត្តទូលំទូលាយរបស់គេប៉ុន្តែជើងនឹងមិនយល់ស្របទេបើនរណាមកបង្ខិតបង្ខំបញ្ជាការពិតទៅតាមពិធីមិនសមរម្យឲ្យជើងទំពាលេបនោះសូមកុំនិយាយថាគេខុសកុំទៅញុយញោមឲ្យគេខឹងសម្បាសូមប្រើសិល្បៈក្នុងការប្រស្រ័យតាក់ទងឲ្យបានល្អចូលផ្ដល់តម្លៃដល់គំនិតអ្នកដតីកុំនិយាយថាអ្នកឯងខុសឲ្យសោះ3បើធ្វើខុសត្រូវព្រមសារភាពចូលគិតទៅដល់រឿងខូចខាតទាំងអស់របស់ខ្លួនដែលអ្នកដឹងថាអ្នកដតីកំពុងតែគិតឬចង់និយាយឬតាំងចិត្តថានឹងនិយាយដល់និយាយពីរឿងទាំងអស់នោះមុននឹងបកគោនោះអាចនិយាយបានឱកាសមានរហូតដល់100ទល់នឹង1ដែលគេនឹងអភ័យទោសឲ្យមានចិត្តទូលាយហើយធ្វើឲ្យកំហុសរបស់អ្នកកាន់តែនៅតិចតួចការហ៊ានសារភាពកំហុសរបស់ខ្លួនឯងធ្វើឲ្យយើងពេញចិត្តនឹងខ្លួនឯងមួយកម្រិតវាមិនត្រឹមតែជួយកម្ចាត់គំនិតនឹកខុសខ្លួនឯងនិងការពៀរខ្លួនឯងប៉ុណ្ណោះទេជាញឹកញាប់ពីជួយដោះស្រាយបញ្ហាដែលកើតពីកំហុសខ្លួនឯងនោះផងដែរមនុស្សល្ងង់គ្រប់គ្នាតែងរកលេសដោះសាររកំហុសរបស់ខ្លួនឯងនេះគឺជាទង្វើមនុស្សល្ងង់ប៉ុន្តែគេព្រមទទួលស្គាល់កំហុសខ្លួនឯងធ្វើឲ្យមនុស្សឡើងកម្រិតខ្ពស់ផុតពីកម្រិតធម្មតាហើយធ្វើឲ្យគេទទួលស្គាល់ថាមានកិត្តិយសនិងគួរជាទីមោទនភាពអូខេគេអានសង្ខេបសិភើសិល្បៈចងមិត្តបន្ទន់ចិត្តអ្នកដតីនៅក្នុងវគ្គ1នេះត្រូវបានបញ្ចប់បើសិនជាអ្នកទាំងអស់គ្នាចង់ស្ដាប់ពីការអានសិភើនានាទៀតអ្នកទាំងអស់គ្នាអាចចុចនៅខាងក្រោមវីដេអូនេះបានខ្ញុំមានដាក់សិភើជាច្រើនដើម្បីឲ្យអ្នកទាំងអស់គ្នាចូលទៅស្ដាប់បានហើយបើសិនជាអ្នកទាំងអស់គ្នាចង់បានសិភើនេះទៅអានផ្ទាល់ហ្មងអាចចូលទៅកាន់ page របស់ខ្ញុំបាន page របស់ខ្ញុំមានឈ្មោះថាអានសិភើជួយពង្រីកគំនិតសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានស្ដាប់តាំងពីដើមរហូតដល់ពេលនេះសូមអរគុណសូមសំណាងល្អទាំងអស់គ្នា